សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាលោកអ្នកនាងជាទីមេត្រីច្បាប់បាញ់ក្របមីស៊ឺពីក្របនៅក្នុងតំបន់សមុទ្រចិនអន្តបូងដើម្បីផ្កើសហរដ្ឋអាមេរិកបន្ទាប់ពីប្រទេសនេះចោទថាយន្តហោះស៊ើបការសហរដ្ឋអាមេរិកពីគ្រឿងបានហោះពីលើប្រទេសរបស់ខ្លួន សារព័ត៌មានអេកស្ប្រេសចុះផ្សាយនៅថ្ងៃទី23សីហានេះថាប្រទេសចិនបានបាញ់គ្រាប់មីស៊ីលពីគ្រាប់នៅក្នុងតំបន់សមុទ្រចិនកណ្ដាលត្បូងក្នុងពេលដែលប្រទេសនេះកំពុងផ្គុំកម្លាំងធ្វើសមយុទ្ធបាញ់គ្រាប់ពុតយ៉ាងកក្រឹកកក្រែងនៅក្នុងតំបន់នេះទីក្រុងប៉េកាំងបានបាញ់គ្រាប់មីស៊ីលរយៈចម្ងាយមធ្យមពីគ្រាប់នៅក្នុងតំបន់សមុទ្រចិនកណ្ដាលត្បូងដើម្បីធ្វើការព្រមានទៅកាន់សហរដ្ឋអាមេរិកក្នុងពេលដែលភាព
ែលបង្កឲ្យមានការភ័យខ្លាចពីការផ្ទុះសង្គ្រាមលោកលើកទី3ក៏បាញ់គ្រាប់មីស៊ីលនេះកើតឡើងនៅថ្ងៃទី27សីហានេះបន្ទាប់ពីចិនបាននិយាយថាយន្តការស៊ើបការណ៍សហរដ្ឋអាមេរិកពីគ្រឿងបានហោះចូលតំបន់គ្មានការហោះហើរដោយគ្មានការអនុញ្ញាតប្រភពមួយដែលស្និទ្ធទៅនឹងកងកម្លាំងយោធាចិនបានដឹងថាការបាញ់គ្រាប់មីស៊ីលនេះមានគោលបំណងធ្វើការព្រមានទៅកាន់សហរដ្ឋអាមេរិកគ្រាប់មីស៊ីលនេះត្រូវបានបាញ់សម្ដៅទៅរកប្រជុំកោះប៉ារ៉ាសែលនៅភាគអាគ្នេយ៍នៃខេត្តហៃណានឆ្ពោះទៅកាន់ភាគខាងត្បូងនៃចិនដីគោកប្រភពមួយបានប្រាប់កសែត The South China Morning Post ថានេះគឺជាការឆ្លើយតបរបស់ចិនទៅនឹងហានិភ័យពីការមកដល់នៃក្រុមអ្នកប្រយុទ្ធយន្តហោះទម្លាក់ក្របីនិងនាវាចម្បាំងអាមេរិកនៅក្នុងតំបន់សមុទ្រចិនត្បូងបើតាមប្រភពដដែលនោះប្រទេសចិនមិនចង់ឲ្យបណ្ដាប្រទេសផ្សេងទៀតយល់ខុសពីគោលបំណងរបស់ខ្លួននោះឡើយក៏បាញ់គ្រប់មីស៊ីលរបស់ចិននេះត្រូវបានគេដឹងថាមានគោលបំណងបង្ហាញពីលទ្ធភាពរបស់ចិនក្នុងការរុញច្រានកងកម្លាំងណាដែលចូលទៅកាន់តំបន់សមុទ្រចិនត្បូងគ្រប់មីស៊ីល DF-26ត្រូវបានប្រើប្រាស់សម្រាប់ការវាយប្រហារដោយអាវុធនុយក្លេអ៊ែរឬកោដដៅលើដីឬជើងទឹកគ្រាប់មីស៊ីលមួយគ្រាប់ផ្សេងទៀតដែលចិនបាញ់គឺគ្រាប់មីស៊ីល DF-21 ដែលចិនប្រើសម្រាប់ប្រឆាំងទៅលើនាវាចម្បាំងនាវាភៀកកងកម្លាំងយោធាចិនដែលមានមូលដ្ឋាននៅហុងកុងលោកសុងឈុងពីងបាននិយាយថាសហរដ្ឋអាមេរិកនៅតែបន្តសាឡបងប្រតិកម្មរបស់ចិននៅតៃវ៉ាន់និងសមុទ្រចិនត្បូងហើយរឿងនេះនឹងជំរុញឲ្យចិនបង្ហាញសមត្ថភាពរបស់ខ្លួនដើម្បីឲ្យទីក្រុង Washington ដឹងថាសូម្បីតែនាវាផ្ទុកយន្តហោះសហរដ្ឋអាមេរិកក៏មិនអាចបញ្ចេញសាច់ដុំនៅជិតឆ្នេររបស់ខ្លួនបានដែរក្នុងពេលដែលប្រទេសទាំងពីរកំពុងមានភាពតានតឹងខ្លាំងកាលពីថ្ងៃទី26សីហាទីក្រុង Washington បានប្រកាសពីការដាក់ទណ្ឌកម្មជាច្រើនបន្ថែមទៀតទៅលើអង្គភាពចិនរួមមានទាំងក្រុមហ៊ុនសាងសង់ទំនាក់ទំនងហៅថា CCCC ឬងាយស្ដាប់ C4 ដងការរដ្ឋបិតទឹកតកានឹងត្រូវបានអនុវត្តចំពោះបុគ្គលនិងអាជីវកម្មដែលទទួលខុសត្រូវចំពោះការសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅសមុទ្រចិនត្បូងឬក្រុមណាដែលសម្លុតគម្រាមកំហែងទៅលើប្រទេសដែលទាមទារនៅក្នុងតំបន់នេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Mike Pompeo បាននិយាយថាក្រុមហ៊ុន C4 ដងនិងគូកនមានការជាប់ពាក់ព័ន្ធទៅនឹងអំពើពុករលួយក្នុងការសាងសង់បរិស្ថាននិងការរំលោភផ្សេងទៀតនៅលើពិភពលោកក្រុមហ៊ុនដែលត្រូវបានចុះបញ្ជីខ្មៅរួមមានក្រុមហ៊ុន Guangzhou Hec Communication Group និងក្រុមហ៊ុនមួយចំនួនផ្សេងទៀតដែលពាក់ព័ន្ធទៅនឹងក្រុមហ៊ុន China Communication Construction Co. Ltd. ក្រុមហ៊ុនផ្សេងទៀតរួមមានក្រុមហ៊ុន Changzhou Wu Huang Data Communication ក្រុមហ៊ុន China Electronics Technology Group Corp និងក្រុមហ៊ុនកសាងនាវាចិនទណ្ឌកម្មទាំងនេះបានកើតឡើងក្នុងរយៈពេលតែប៉ុន្មានម៉ោងតែប៉ុណ្ណោះបន្ទាប់ពីចិនបានបាញ់គ្រាប់មីស៊ីល2គ្រាប់គម្រាមសហរដ្ឋអាមេរិកនិងគម្រាមដល់សូម្បីតែនាវាផ្ទុះយន្តហោះរបស់សហរដ្ឋអាមេរិកលោកនេនជីទីមត្រីចំពេលដែលហ្វីលីពីនកំពុងរងការគម្រាមកំហែងពីសំណាក់ចិនកាន់តែខ្លាំងទីក្រុងម៉ានីលបានចេញបញ្ជាឲ្យមានការការពារបូរណភាពទឹកដីរបស់ខ្លួននៅក្នុងតំបន់សមុទ្រចិនខាងត្បូងតឡាការកំពូលហ្វីលីពីនបានចេញបញ្ជាដល់ទីភ្នាក់ងារសន្តិសុខនិងរដ្ឋាភិបាលឲ្យការពារតំបន់មានចំនួននៃសមុទ្រចិនខាងត្បូងឲ្យបានជាដាច់ខាតខណៈដែលទីក្រុងប៉េកាំងកំពុងបង្កើនការវិទានិយមខិតទៅរកហ្វីលីពីនក៏ប្រកាសចេញបញ្ជាឲ្យរដ្ឋាភិបាលការពារដែនទឹករបស់ខ្លួនបែបនេះ
ban thua lang chom pe da sathanakan neu knong tamon samot chen ka tabong kan ta lang kapdau kan ta khlang pi muay thngai te muay thngai pol keu ka prakas ni thua lang phliem phliem bontop pi ti krong pekang ban prakas pi ka lich khluon nei krom neak prayut yun ha cham bang bang kai J20 ni pel kham mok dambei bangkan ka wang ti de kho chbab neu knong tamon ni banchie robas talaka kompul philippines ni គឺ ធ្វើ ឡើង ដើម្បី ឆ្លើយ តប ទៅ នឹង ពាក្យ បណ្ដឹង របស់ ក្រុម អ្នក នេសាទ ប្រឆាំង ទៅ នឹង សកម្មភាព ខុស ច្បាប់ របស់ ចិន តុលាការ កំពូល បាន ចេញ ក្រឹត មួយ ណែ នាំ ដល់ ថ្នាក់ មន្ត្រី កង កម្លាំង ឆ្មាំ សមុទ្រ កង ទ័ព ជើង ទឹក និង ប៉ូលីស ឲ្យ ពង្រឹង ការ ចូល អន្តរាគម អន្តរជាតិ និង ពង្រឹង ច្បាប់ ក្នុង ស្រុក ដើម្បី ការពារ ជីវិត នៅ តាម សមុទ្រ ការការពារ នេះ គឺ លើស ពី តំបន់ សេដ្ឋកិច្ច ផ្ដាច់ មុខ របស់ ហ្វីលីពីន ក្នុង រយៈ ចម្ងាយ 370 គីឡូម៉ែត្រ សហគមន៍ អ្នក នេសាទ ហ្វីលីពីន មក ពី ខេត្ត ចំនួន 2 បាន ដាក់ ញត្តិ មួយ ដែល អាង ថា កោះ ដែល ត្រូវ សាង សង់ ដោយ រដ្ឋ អំណាច ចិន និង ការ អនុវត្ត ការ នេសាទ របស់ ចិន គឺ រំ លោភ ទៅ លើ សេចក្តី សម្រេច ដែល ធ្វើ ឡើង កាល ពី ឆ្នាំ 2016 សេចក្តី សម្រេច នោះ ត្រូវ បាន ធ្វើ ឡើង ដោយ តុលាការ អញ្ញា កណ្ដាល អចិន្ត្រៃយ៍ ប្រចាំ ទី ក្រុង ឡាអេ ដែល បាន សម្រេច ឲ្យ ចិន ដក ទ័ព និង សម្រេច ឲ្យ ហ្វីលីពីន ជា អ្នក ឈ្នះ លោក ប្រធាននាយកដ្ឋី ហ្វីលីពីន រ៉ូដ្រីโก ឌូទូទេ ត្រូវ បាន ចោទ ប្រកាន់ ពី បទ ផ្ដល់ តំបន់ យុទ្ធសាស្ត្រ ដែល មាន ការ ទាមទារ នោះ ទៅ ឲ្យ ចិន ដើម្បី បដូរ យក លុយ កម្ចី និង ប្រាក់ វិនិយោគ រាប់ ពាន់ លាន ដុល្លារ តុលាការ កំពូល បាន ចេញ បញ្ជា ទៅ លើ តំបន់ 3 គឺ តំបន់ Scarborough Shoal តំបន់ Thomas Shoal ដែល គ្រប់ គ្រង ដោយ ហ្វីលីពីន និង តំបន់ ថ្ម ប្រប្រះ ទឹក Michif Reef តំបន់ ថ្ម ប្រប្រះ ទឹក Michif Reef គឺ ជា តំបន់ មួយ ដែល ចិន បាន ប្រែ ក្លាយ វា ទៅ ជា ប្រជុំ កោះ សិប៉ានិមិត្ត តំបន់ ហ្វីលីពីន Michif Reef ឥឡូវ នេះ ប្រែ រូប ហើយ ដោយ ចិន បាន យក ជា កម្មសិទ្ធិ របស់ ខ្លួន ហើយ បំពាក់ រ៉ាដា មីស៊ីល បាញ់ ពី ដី ទៅ អាកាស លេណឋាន យោធា និង គ្រឿង បរិក្ខារ យោធា ច្រើន ប្រភេទ ផ្សេង ទៀត រដ្ឋ មន្ត្រី ក្រសួង យុទ្ធធរ និង លោក ឌូទូទេ មិន បាន ធ្វើ សេចក្តី អត្ថាធិប្បាយ ណា មួយ ជុំ វិញ ការ ចេញ បញ្ជា ពី តុលាការ ហ្វីលីពីន នេះ នោះ ទេ បច្ចុប្បន្ន នេះ ទី ក្រុង ប៉េកាំង កំពុង តែ បង្កើន ការ វិទានិយម បង្កើន ការ អាង អាង យ៉ាង វ៉ាង ទី និង បង្កើន ការ ឆ្លៀន ពីន ដែន ទឹក ទៅ លើ បណ្ដា ប្រទេស ដទៃ ទៀត នៅ ក្បែរ ខាង ទី ក្រុង ប៉េកាំង កំពុង ស្វែង រក ការ គ្រប់ ដណ្ដប់ ឥទ្ធិពល នៅ ក្នុង តំបន់ សមុទ្រ ចិន កាត់ ត្បូង ដោយ ខុស ច្បាប់ ដោយ អត់ ខ្វល់ ពី ការ ទាមទារ ពី សំណាក់ បណ្ដា ប្រទេស មួយ ចំនួន ទៀត ដូច ជា ហ្វីលីពីន តៃវ៉ាន់ វៀតណាម ប្រ៊ុយណេ ម៉ាឡេស៊ី និង ឥណ្ឌូនេស៊ី ចិន ទំនោរ ជា កំពុង ស្វែង រក ការ ពង្រីក ឥទ្ធិពល ទាំង ស្រុង នៅ ក្នុង តំបន់ ប៉ាស៊ីហ្វិក ដោយ ចិន បាន វិទី ទៅ លើ ច្រក សមុទ្រ តៃវ៉ាន់ និង សមុទ្រ ចិន ខាង កើត ដែល កាន់ តែ ខិត ទៅ រក ជប៉ុន ចិន បាន បញ្ជូន យន្តហោះ ចម្បាំង ហោះ ពី លើ តំបន់ សមុទ្រ ចិន ខាង កើត ដែល ពេល ខ្លះ ឆ្លង ចូល តំបន់ ជប៉ុន ថែម ទៀត ផង មើល ឃើញ ពី ស្ថានភាព មិន ស្រួល បែប នេះ បារាំង បាន បញ្ជូន នាវា ចម្បាំង មួយ គ្រឿង របស់ ខ្លួន ទៅ ផុស នៅ លើ ច្រក សមុទ្រ តៃវ៉ាន់ និង ក្រោយ មក អាមេរិក បាន បញ្ជូន នាវា ចម្បាំង 2 គ្រឿង ទៅ ផុស នៅ លើ ផ្ទៃ ទឹក នៃ ច្រក សមុទ្រ តៃវ៉ាន់ បន្ថែម ទៀត ដើម្បី ផ្ដល់ សញ្ញា គាំទ្រ ដល់ កោះ តៃវ៉ាន់ ខណៈ ដែល ចិន កំពុង រក វិធី សាស្ត្រ ក្រសោប យក កោះ តៃវ៉ាន់ មក គ្រប់ គ្រង វិញ អ្នកវិភាគ មើល ឃើញ ថា បើ ស្ថានភាព នៅ តែ បន្ត ឡើង កម្ដៅ ឥត ឈប់ តំបន់ នេះ អាច ផ្ទុះ សង្គ្រាម នា ពេល ខាង មុខ ខណៈ ដែល បច្ចុប្បន្ន នេះ រុស្ស៊ី ចេញ មុខ គាំទ្រ ចិន ពេញ ទំហឹង ឲ្យ ចិន បន្ត ការ ឆ្លៀន ពាន នៅ ក្នុង តំបន់ ទាំង មូល លោក នេះ ជា ទី មត្រី អាវុធ ប្រល័យ លោក ដ៏ គ្រោះ ថ្នាក់ បំផុត របស់ រុស្ស៊ី កំពុង ស្ថិត នៅ ក្នុង ដំណាក់ កាល ចុង ក្រោយ នៃ ការ សាក ល្បង គ្រាប់ មីស៊ីល ប៉ាឡេស្ទីក អន្តរទ្វីប នុយក្លែរ ដ៏ មាន ឥទ្ធិពល ដែល អាច បំផ្លាញ លោក របស់ រុស្ស៊ី កំពុង ស្ថិត នៅ ក្នុង ការ សាក ល្បង ដំណាក់ កាល ចុង ក្រោយ ជាមួយ នឹង អាវុធ ទំនើបៗ ផ្សេង ទៀត របស់ រុស្ស៊ី ដែល អាវុធ ខ្លះ ត្រូវ បាន ដាក់ ទៅ ក្នុង សេវាកម្ម ប្រើ ប្រាស់ រួច ទៅ ហើយ នៅ ក្នុង ពិធី លើក កម្ពស់ និង ប្រគល់ រង្វាន់ ដល់ មន្ត្រី ជាន់ ខ្ពស់ នៅ ថ្ងៃ ប្រហ័ស ប្រធាននាយកដ្ឋី រុស្ស៊ី លោក វ្លាឌីមីរ ពូទីន បាន សាទរ ចំពោះ សមិទ្ធផល ថ្មី ៗ នៃ យោធា របស់ លោក ជាពិសេស
សាទោចំពោះផែនការដ៏មានមហិច្ឆតាក្នុងការអភិវឌ្ឍអាវុធដែលអាចយកឈ្នះលើប្រព័ន្ធការពារដែននៅកាបានលោកពូទីនបានបង្ហាញពីអាវុធទាំងនេះថានឹងកំណត់ពីមុខមាត់រុស្ស៊ីទៅថ្ងៃអនាគតលោកពូទីនបានប្រាប់អ្នកដែលចូលរួមថាប្រព័ន្ធមីស៊ីលអាវែងហ្គាតនិងបង្កើនកម្លាំងមីស៊ីលយុទ្ធសាស្ត្របន្ថែមទៀតការសាកល្បងចុងក្រោយនេះ និងប្រព័ន្ធឡាស៊ែរភីរ៉េសវ៉េតត្រូវបានដាក់ឲ្យស្ថិតនៅក្នុងភារកិច្ចប្រុងជើងកាកលោកបន្ថែមទៀតថានាវាចម្បាំងលើផ្ទៃទឹកនិងនាវាមួយទឹកនុយក្លែររបស់កងទ័ពជើងទឹករុស្ស៊ីនឹងត្រូវបំពាក់ជាមួយអាវុធទាំងនេះរួមទាំងមីស៊ីល កងកម្លាំងរុស្ស៊ីបានធ្វើការសាកល្បងអាវុធទាំងនេះយ៉ាងអោឡរឹកការបង្អួតអាវុធនេះបានធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានប្រកាសដកខ្លួនចេញពីសន្ធិសញ្ញាកងកម្លាំងនុយក្លែរចម្ងាយមជ្ឈុំខណៈដែលភាពតានតឹងបានកើនឡើងដោយសារការប្រកាសដកខ្លួនចេញពីសំណាក់លោកត្រាំនេះរុស្ស៊ីបានអួតក្តីក្តែងថាខ្លួនបានត្រៀមមីស៊ីលការពារដែននៃ S-75ពីរយរបស់ខ្លួនរួចជាស្រេចដែលអាចបាញ់កំទេចភពមួយទាំងមូលចោលបាននេះស្ដែងឲ្យឃើញយ៉ាងច្បាស់ថារុស្ស៊ីពិតជាមានសមត្ថភាពកំទេចភពផែនដីឬមានន័យថារុស្ស៊ីមានឥទ្ធិពលដោយព្រះអ៊ីសូឬព្រះសេវៈដែលអាចប្រឡាយលោកបានផ្ទុយទៅវិញកុំថាឡើយបាញ់ភពទាំងមូលចោលបានអាមេរិកបច្ចុប្បន្នតែយន្តហោះចាប់បាំង S-75រួចបាញ់ល្មើត្រូវដែរអត់លោកលេនជីទីមត្រីបារាំងប្រកាសពីការបញ្ជូនក្រុមអ្នកប្រយុទ្ធនាវាផ្ទុកយន្តហោះទម្លាក់គ្រាប់បែកមកកាន់តំបន់អិនឌូ-ប៉ាស៊ីហ្វិកដើម្បីប្រឆាំងជាមួយឥទ្ធិពលរបស់ទីក្រុងប៉េកាំងយោងតាមសារព័ត៌មានStars and Stripes បារាំងនឹងបញ្ជូនក្រុមអ្នកប្រយុទ្ធនាវាផ្ទុកយន្តហោះទម្លាក់គ្រាប់បែកខ្នាតយ៉ារបស់ខ្លួនឆាលស៍ដេហ្គោល ទៅកាន់មហាសមុទ្រឥណ្ឌាខាងជើងនិងមហាសមុទ្រប៉ាស៊ីហ្វិកក្នុងរយៈពេលវែងនេះបើតាមក្រសួងការពិជិតបារាំងដែលបានប្រកាសកាលពីថ្ងៃសុក្រនេះវាចម្បាំងពីរគ្រឿងនេះវាមួយទឹកនុយក្លែមួយគ្រឿងនិងនេះវាចាក់ប្រេងនិងរួមដំណើរនៅក្នុងក្រុមអ្នកប្រយុទ្ធនាវាផ្ទុកយន្តហោះនេះដើម្បីពង្រឹងកម្លាំងនៅក្នុងតំបន់ ការដាក់ពង្រីនេះនឹងប្រើពេលជាច្រើនខែនិងមានគោលបំណងដើម្បីបញ្ជាក់អះអាងអំពីវត្តមានរបស់បារាំងនៅក្នុងតំបន់ទាំងនោះនេះបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពិជិតខណៈដែលសេចក្តីថ្លែងការណ៍នោះមិនបានបញ្ជាក់ថាការដាក់ពង្រីកម្លាំងនេះមានរយៈពេលប៉ុន្មានខែសារព័ត៌មានជប៉ុន NHK បានរាយការណ៍កាលពីថ្ងៃសុក្រថាការដាក់ពង្រីនេះគឺមានរយៈពេល 5 ខែគិតចាប់តាំងពីខែមីនានេះតទៅសារព័ត៌មានជប៉ុននេះបាននិយាយថានាវានេះនឹងចូលរួមធ្វើសមយុទ្ធជាមួយកងកម្លាំងស្វ័យការពារជើងទឹកជប៉ុនក្នុងកំឡុងពេលនៃការដាក់ពង្រីនេះហើយនឹងធ្វើសមយុទ្ធដាច់ដោយឡែកជាមួយកងកម្លាំងយោធាអេស៊ីបនិងឥណ្ឌានាវាផ្ទុកយន្តហោះទម្លាក់គ្រាប់បែកខ្នាតយក្ស Charles de Gaulle នេះកាលពីមុនបានជាប់ពាក់ព័ន្ធទៅនឹងការវាយប្រហារតាមផ្លូវអាកាសនៅក្នុងតំបន់មួយចំនួន ដែលគ្រប់គ្រងដោយក្រុមរដ្ឋអ៊ីស្លាមមួយរយៈចុងក្រោយនេះបារាំងបានព្យាយាមបង្កើនសមត្ថភាពយោធារបស់ខ្លួនក្នុងនាមជាមហាអំណាចយោធាខណៈដែលចិនកំពុងតែវាងទីនៅក្នុងតំបន់សមុទ្រចិនណាត្បូងនិងដាក់ពង្រីកម្លាំងនៅក្នុងតំបន់សហរដ្ឋអាមេរិកនិងជប៉ុនជារឿយៗបានរួមគ្នាធ្វើការល្បាតនិងដាក់ពង្រីនាវាផ្ទុកយន្តហោះកាត់តាមតំបន់ប៉ាស៊ីហ្វិក គម្រោងនៃការបញ្ជូននាវារបស់បារាំងមកកាន់តំបន់អិនឌូ-ប៉ាស៊ីហ្វិកនេះបានធ្វើឡើងក្រោយពេលដែលចក្រភពអង់គ្លេសប្រកាសបញ្ជូននាវាផ្ទុកយន្តហោះទម្លាក់គ្រាប់បែក HMS Queen Elizabeth ទៅកាន់មហាសមុទ្រប៉ាស៊ីហ្វិកនៅឆ្នាំ 2021 ដោយមានផ្ទុកយន្តហោះចម្បាំងបំបាំងកាយ S-35 Lightning II លោកនាយកជាទីមេត្រីសហរដ្ឋអាមេរិកនិងជប៉ុនបានចាប់ដៃគ្នាអភិវឌ្ឍប្រព័ន្ធមីស៊ីល Aegis ដើម្បីប្រឆាំងទៅនឹងគ្រាប់មីស៊ីលល្បឿនលឿនជាងសម្លេងរបស់រុស្ស៊ីនិងចិនទី
Krong Washington nâng tì krong tốc số công phung thuơ ca rùm khỉa khăn ông ca áp hì vốt prapon ra đạt mây mũi xâm rạp krong ni vi châm băng đá bông bẹ chư mũi prapon mì xíu ai chích đá chíp nạy mũi nây cách khách khom prang prang khăn ông ca phung rưng xâm mạng tập hiếp lờ vi xay ca áp hì chít nây bà tàm tì phí nạng nghi xa bò rùm in kchâu đô đá bàn xa rong pi prapop ca tút nợ thang ngay tì đập rằm bây mì nì nì ប្រពន្ធ ដដែល បន្ត ថា ប្រព័ន្ធ នេះ មាន គោល បំណង ប្រឆាំង ទៅនឹង អាវុធ ថ្មី រួម មាន ទាំង គ្រាប់ មីស៊ីល ល្បឿន លឿន ជាង សម្លេង របស់ ចិន និង រុស្ស៊ី ប្រពន្ធ បន្ត ថា ការ សម្រាប់ សម្រួល ទៅ លើ គម្រោង នេះ បាន ឈាន ដល់ ដំណាក់ កាល ចុង ក្រោយ ហើយ យោង តាម របាយ ការណ៍ បាន ឲ្យ ដឹង ថា ប្រទេស ជប៉ុន បាន ប្រើ ប្រាស់ ការ បណ្ដាក់ ទុន រួម គ្នា ជា មធ្យោបាយ មួយ ដើម្បី ពង្រឹង ការ ការពារ ខ្លួន ប្រឆាំង ទៅនឹង ការ វាយ ប្រហារ ណា មួយ ដែល អាច កើត មាន ឡើង ពី សំណាក់ កូរ៉េ ខាង ជើង ដែល ទី ក្រុង តូក្យូ ចាត់ ទុក ថា ជា ការ គំរាម កំហែង យ៉ាង ខ្លាំង មក លើ សន្តិ សុខ ជាតិ របស់ ខ្លួន ការ សម្រេច ចិត្ត របស់ ជប៉ុន ក្នុង ការ ចូល រួម ក្នុង គម្រោង នេះ បាន លើក ឡើង ពី ការ ព្រួយ បារម្ភ ថា វា អាច ត្រូវ បាន គេ មើល ឃើញ ថា ជា ការ ជំរុញ ដល់ ការ ប្រណាំង ប្រជែង គ្រឿង សពីវុធ ថ្មី រវាង បណ្ដា ប្រទេស មហា អំណាច បច្ចុប្បន្ន នេះ នាវា ចម្បាំង បំពាក់ ដោយ គ្រាប់ មីស៊ីល Aegis របស់ កង ទ័ព ជើង ទឹក សហរដ្ឋ អាមេរិក ដែល ពឹង ផ្អែក លើ ប្រព័ន្ធ រ៉ាដា NSPQ-9B ត្រូវ បាន រាយ ការណ៍ ថា មាន សមត្ថភាព អាច តាម ដាន លើ ការ គម្រាម កំហែង ក្នុង រយៈ កម្ពស់ ទាប យោង តាម សារ ព័ត៌ មាន Kyodo ប្រព័ន្ធ រ៉ាដា NSPQ-9B1 មាន តម្លៃ ប្រហែល 4,100,000 ដុល្លារ រីឯ ប្រព័ន្ធ ថ្មី នេះ ទំនង ជា មាន តម្លៃ ថ្លៃ ជាង នេះ ទ្វេ ដង ប្រព័ន្ធ នេះ នឹង គ្រប់ ដណ្ដប់ លើ ផ្ទៃ 360 ដឺក្រេ ហើយ នឹង ត្រូវ ប្រើ ប្រាស់ រួម គ្នា ជាមួយ នឹង ប្រព័ន្ធ មួយ ផ្សេង ទៀត គឺ ប្រព័ន្ធ NSPY6 ដែល មាន ឯកទេស ទៅ លើ គោល ដៅ រយៈ កម្ពស់ ខ្ពស់ នឹង ត្រូវ បាន គ្រោង ចែកចាយ ដែល នឹង ចាប់ ផ្ដើម នៅ ឆ្នាំ 2020 នេះ បើ តាម របាយ ការណ៍ ដដែល កាល ពី ឆ្នាំ 2016 ប្រព័ន្ធ ការពារ មីស៊ីល Aegis ដែល បច្ចុប្បន្ន នេះ ត្រូវ បាន ផលិត ដោយ ក្រុម ហ៊ុន Lockheed Martin ត្រូវ បាន សហរដ្ឋ អាមេរិក ចាប់ ផ្ដើម ធ្វើ កំណែ ទម្រង់ ដែល មាន មូលដ្ឋាន ឈរ នៅ លើ ដី ឬ ហៅ ថា ប្រព័ន្ធ មីស៊ីល Aegis Ashore នៅ ក្នុង ប្រទេស រូម៉ានី រុស្ស៊ី បាន ធ្វើ ការ ថ្កោលទោស យ៉ាង ខ្លាំង ប្រឆាំង ទៅ នឹង ការ ដាក់ ពង្រាយ គ្រាប់ មីស៊ីល នេះ លោកនាយកទីមេត្រី អូស្ត្រាលី នៅ ពង្រីក សកម្មភាព យោធា ខាង វិស័យ អវកាស ប្រធាន កងកម្លាំង អាកាស អូស្ត្រាលី បាន និយាយ ថា ទី ក្រុង កង់បារ៉ា គួរ តែ ចំណេញ បាន ពី ទី តាំង ភូមិសាស្ត្រ របស់ ខ្លួន ក្នុង ការ បង្កើត នៅ វត្តមាន ខាង វិស័យ អវកាស របាយ ការណ៍ ពី វិទ្យុ ញូហ្សេឡង់ បាន និយាយ ថា កងកម្លាំង យោធា អូស្ត្រាលី នឹង ចូល រួម នៅ ក្នុង ការ ប្រណាំង ប្រជែង ខាង វិស័យ អវកាស ថ្មី មួយ ខណៈ ដែល វិស័យ អវកាស បាន ខ្លាយ ទៅ ជា ទី លាន ប្រណាំង ប្រជែង គ្នា យ៉ាង ស្វិត ស្វាញ នាយ ឧត្តម សេនីយ៍ ឯក Leo Davies ប្រធាន កង កម្លាំង អាកាស អូស្ត្រាលី បាន និយាយ ថា ភូមិសាស្ត្រ តែ មួយ គត់ របស់ ប្រទេស នេះ គឺ សម ស្រប ក្នុង ការ ដើរ ទូ ខណៈ ដែល ទទួល ស្គាល់ ថា ប្រទេស អូស្ត្រាលី ដើរ តាម ពី ក្រោយ មហា អំណាច ខាង វិស័យ អវកាស ប្រធាន កង កម្លាំង រូប នោះ បាន ទូទាយ ថាកងទ័ព អាកាស អូស្ត្រាលី នឹង ធ្វើ ការ វិនិយោគ យ៉ាង ធំ ធេង នៅ ក្នុង វិស័យ អវកាស ក្នុង រយៈ ពេល 20 ឆ្នាំ ខាង មុខ ទៀត របាយ ការណ៍ នេះ បាន ឲ្យ ដឹង ទៀត ថា រដ្ឋាភិបាល អូស្ត្រាលី ព្យាយាម ករ ថា នៅ ឆ្នាំ 2030 ឧស្សាហកម្ម អវកាស ជាតិ នឹង តំណែង ឲ្យ 12,000 លាន ដុល្លារ ដល់ សេដ្ឋកិច្ច អូស្ត្រាលី បាន បង្កើត នៅ ទី ភ្នាក់ ងារ អវកាស កាល ពី ឆ្នាំ មុន យ៉ាង ណា ក៏ ដោយ អូស្ត្រាលី មិន មាន គម្រោង បង្កើត កង កម្លាំង អវកាស កំណែ ទម្រង់ ថ្មី ដោយ លោក ត្រាំ បាន ប្រកាស នោះ ទេ លោក នាយក ជី ទី មត្រ លោក នាយក ជី ទី មត្រ នៅ ចំពោះ មុខ ស្ថាន ការ ដែល បន្ត ឡើង កម្ដៅ ពេល នេះ ឥណ្ឌា ព្រម មាន ធ្វើ សង្គ្រាម ជាមួយ ចិន ក្នុង ពេល ដែល ភាព តាន តឹង កាន់ តែ បន្ត ឡើង កម្ដៅ ខ្លាំង ជាមួយ ចិន អ្នក ជំនាញ បាន ព្រម មាន ថា ឥណ្ឌា នឹង មិន ដក ថយ ពី ចំនួន ជាមួយ ចិន នោះ ទេ នៅ ពេល ដែល ស្ថាន ការ កាន់ តែ បន្ត ឡើង កម្ដៅ រវាង ចិន និង ឥណ្ឌា អ្នក ជំនាញ បាន ប្រាប់ សារ ព័ត៌ មាន Express ថា ឥណ្ឌា នឹង តែង តែ ត្រៀម ខ្លួន សម្រាប់ ការ ផ្ទុះ សង្គ្រាម ក្នុង ការ ការពារ ខ្លួន លោក Jayadeva Ranade អតីត រដ្ឋ លេខាធិការ នៅ គណៈ រដ្ឋ មន្ត្រី នៃ រដ្ឋាភិបាល ឥណ្ឌា បាន ព្រមមាន ពី ការ ធ្វើ សង្គ្រាម ទ្រង់ ទ្រាយ ធំ ជាមួយ ចិន នៅ ក្នុង តំបន់ ព្រំ ដែន មាន ចំនួន លោក បាន និយាយ ថា ទោះ បី ជា ឥណ្ឌា បាន ស្វែង រក ការ ជៀសវាង ពី ការ ផ្ទុះ សង្គ្រាម ជាមួយ ចិន ក៏ ពិត មែន ប៉ុន្តែ ប្រទេស នេះ នឹង មិន ចុះ ញោម ចិន នោះ ទេ ប៉ុន្តែ ផ្ទុយ ទៅ វិញ
ឥណ្ឌានឹងតែងតែត្រៀមខ្លួនសម្រាប់ការធ្វើសង្គ្រាមជាមួយចិនជានិច្ចកាលលោករ៉ាណាដេប្រធានមជ្ឈមណ្ឌលនៃការវិភាគសម្រាប់ចិននិងយុទ្ធសាស្ត្របាននិយាយថាមានក្តីព្រួយបារម្ភដែលថាអាចនឹងមានការផ្ទុះចំនួនប្រដាប់អាវុធនាពេលខាងមុខលោកបន្តថានៅពេលដែលចិនបានខ្លាយជាអ្នកពង្រីកនិយមនិងខ្លាយទៅជាមហាអំណាចដ៏មានឥទ្ធិពលនៅក្នុងតំបន់នេះនោះ ចំនួនប្រដាប់អាវុធដ៏មានសក្តានុពលនិងមានការកើនឡើងនេះទំនងជារួមមានទាំងតំបន់ផ្លូវសមុទ្រផងដែរបើតាមអ្នកវិភាគរំនោះឥណ្ឌាបានត្រៀមខ្លួនរួចជានិច្ចក្នុងការធ្វើសង្គ្រាមជាមួយចិនបើសិនជាចិនស៊ឺជាមួយឥណ្ឌាមែននោះមហាយៈនៅអាស៊ីមួយនេះកំពុងតែបង្កើនការទាមទារកាន់តែខ្លាំងនិងកំពុងតែឈលលើគោលការណ៍វិទ្យានិយមប្រឆាំងទៅនឹងបណ្ដាប្រទេសនៅក្នុងតំបន់ ភាពតានតឹងរវាងចិននិងឥណ្ឌាបានបន្តឡើងកម្ដៅខ្លាំងនៅពេលដែលចិនបានបញ្ជូនកងទ័ពនិងគ្រឿងសព្វាវុធជាច្រើនទៅកាន់ព្រំដែនឥណ្ឌាកាលពីថ្ងៃទី23ខែសីហាម្សិលមិញប្រព័ន្ធផ្សព្វផ្សាយជាច្រើនបានផ្សាយថាឥណ្ឌាបានបញ្ជូនកងវរសេនាការពារមីស៊ីលជាច្រើនទៅកាន់ព្រំដែនចិនដើម្បីប្រឆាំងទៅនឹងប្រទេសនេះក្រៅពីកងវរសេនាការពារដែនអាកាសកងទ័ព រដ្ឋក្រអធម្មកិច្ចយន្តចម្បាំងនិងគ្រឿងសព្វាវុធជាច្រើនសន្តិសុខសន្ធប់ផ្សេងទៀតត្រូវបានឥណ្ឌាដាក់ពង្រីរួចជាស្រេចដើម្បីត្រៀមផ្ទុះសង្គ្រាមជាមួយចិនក្រៅពីនេះឥណ្ឌាកំពុងតែត្រៀមដាក់ដំឡើងមូលដ្ឋានយោធានៅកោះសៃខើលនៅក្នុងមហាសមុទ្រឥណ្ឌាដើម្បីប្រឆាំងទៅនឹងប្រជាជាតិក្រារបស់ចិនដែលកាត់តាមប្រទេសថៃ